សុខទីត្រូវលើកពីត្រឡប់មកកម្ពុជាព្រោះពេលនេះមិនទាន់ទទួលបានដំឡែកខ្លួនក្នុងការប្រកួតនៅថៃកាលពីពេលថ្មីថ្មីកន្លងតទៅគឡាកករគុនខ្មែរសុខទីនៅមិនទាន់ធ្វើដំណើរមកកាន់ប្រទេសកម្ពុជានៅឡើយទេដោយសាររូបគេមិនទាន់ទទួលបានប្រាក់ដំឡែកខ្លួនក្រោយពីការប្រកួតឈ្នះកីឡាករថៃភេទវិច័យនៅក្នុង Saiwen Stroll Super Fight 2កាលពីសប្តាហ៍មុនបើតាមការចោទផ្សាយរបស់សារព័ត៌មានក្នុងស្រុកមួយបានឲ្យដឹងថាសុខទីពេលនេះកំពុងតែស្្នាក់នៅប្រទេសថៃ ដោយរូបគេក៏កំពុងតែរងចាំដំណライខ្លួនដែលគេបានវ័យកាលពីថ្ងៃពុធនៅមិនទាន់បានទទួលហើយបើទទួលបានប្រាក់ពេលណាគេនឹងវិលខោអាវយកប្រពន្ធនឹងកូនទៅរស់នៅទឹកដីខ្មែរដើម្បីទៅជួបលោកអគ្គញាស្រីចន្ទថោលោកអ្នកជាទីគោរពរឿងរ៉ាវរបស់កីឡាករសុខធីដែលមិនបានឡើងប្រកួតញឹកញាប់ បានកើតមានឡើងបន្ទាប់ពីកីឡាករគុនខ្មែររូបនេះត្រូវបានដាក់បញ្ចូលជាផ្លូវការក្នុងកីឡា SEA Games លើកទី32ប្រសិនបើកីឡាករគុនខ្មែររូបនេះឡើងប្រកួតតតែប្រើមួយថៃគឺមិនតំណាងឲ្យគុនខ្មែរនោះទេប៉ុន្តែសុខធីមិនប្រុសក្រុមវិញនឹងភៀបអយុធ្យធរដែលសុខធីកំពុងតែជួបនាលពេលសប្តាហ៍នេះលោកអកញាស្រីច័ន្ទថនបានលើកឡើងថា លុកសនយាជួយជ្រុំជ្រែងកីឡាកកសុខធីក្នុងការវិលត្រឡប់មកកាន់ទឹកដីកំណើតវិញដូច្នេះសុខធីនឹងវិលត្រឡប់មកកម្ពុជាវិញដើលើវិថីប្រដាល់កូនខ្មែរ